อากบาดเจ็บเป็นหย่อมน้อนเวียมือมันคืนตีแต่จีเวียท้องในเวียขวะเวียมือมีสัมดันอยู่ลำไส้บรรทัดทวนเวียนุคือขวะโยเมนเทนลงงคลายโยเมนเทนตาเจ๊บารังเจ๊อองดีดูใหญ่เวียแต่เซได้ยืมมือจุนกาลหลังสังแต่สมานแต่มีกอจะแต่เซพองเนาะជាទំនៀមទម្លាប់ណាយើងថ្ងៃនេះថ្ងៃមួយនៅស្រុកខ្មែរយើងម៉ោង7កន្លះជាងហើយគឺថាចូលទៅក្នុងឆ្នាំថ្មីយើងបានឃើញពីអ្វីអ្វីកិច្ចការនៅឆ្នាំ22ហើយនឹងយើងរៀបចំខ្លួនទៅឆ្នាំ23ឆ្នាំ22គឺធំធេងណាស់ទូលំទូលាយណាស់ចំពោះកម្ពុជាពិសេសបំផុតគឺនយោបាយក្រៅប្រទេសដែលខ្ញុំសូមអបអរសាទរកោតសរសើរទៅដល់ការដឹកនាំរបស់សម្តេចនាយករដ្ឋមន្ត្រីនិងជាពិសេសបំផុតនៅជាប់សហការីផ្ទាល់របស់លោកគឺឯកឧត្តមប្រសិទ្ធិជារដ្ឋមន្ត្រីក្រសួងការបរទេសដែលលោកធ្វើកិច្ចការបានធំទូលាយដែលធ្វើឲ្យពិភពលោកទាំងមូលទទួលស្គាល់កម្ពុជាការរៀបចំគឺហួសកម្រិតដែលយើងស្មានថាប្រទេសយើងទូតាច់ការភាពជោគជ័យនេះគឺច្បាស់សម្ដែងឲ្យដឹងពីសមត្ថភាពនៃការរៀបចំរបស់កម្ពុជាយើងនិយាយត្រួសត្រួសយើងមិនបាច់និយាយឡើងមកវិញទេគឺថាសុខសន្តិភាពការអភិវឌ្ឍដែលអ្នកកសែតទៅប្រជុំគ្នាទៅមើលនៅពេលយើងទទួលអាស៊ានមហាធំធេងរដ្ឋមន្ត្រីក្រសួងការពារជាតិក្រសួងការបរទេសពីក្រសួងសេដ្ឋកិច្ចគ្រប់បែបយ៉ាងទេសចរគឺអ្នកកសែតទាំងអស់នោះហើយដែលបានឃើញផ្ទាល់ភ្នែកជាសាក្សីថាតើកម្ពុជាចេះរៀបចំរបៀបម៉េចហើយសុខសានរបៀបម៉េចហើយមានការអភិវឌ្ឍរបៀបម៉េចគឺជាមាត់ដែលគុណនឹង1000គុណនឹង1លានដែលអាក្បត់ជាតិ3តំនន់ហើយនឹងអាបុនតែងអាខ្មៅនេះអាស្មាទោសមិនមែនវាវាអាខ្មៅឈាមអាខ្មៅបេះដូងអាខ្មៅចិត្តមិនមែនស្បែកខ្មៅទេអានេះស្បែកវាខ្មៅខ្ញុំអត់ថាទេពីព្រោះខ្មៅជាធម្មតានៅស្រុកយើងភាគច្រើនឪពុកខ្ញុំអីគាត់ថាខ្មៅដូចគ្នាដែរប៉ុន្តែបេះដូងលោកមិនខ្មៅទេអាបុនតែងនេះគឺខ្មៅមើលមិនឃើញទេ